បាទចម្លើយផុសខ្ញុំយើងអត់ទាន់បានគោលការណ៍ឬវិធានណាមួយពីសំណាក់ព្រះមហាសាដាបដិវិជូហ៊ុនសែនទេលោកជានាយករដ្ឋមន្ត្រីប៉ុន្តែនៅក្នុងឥឡូវនេះគឺអត់មានទាន់លេចឮព័ត៌មាននឹងទេបាទ